ប្រទេស3នេះគេផ្ទុកអ្នកទុក3អ្នកដែរគឺនាងចិន្តាមនីនាងជ័យសិទ្ធនិងអ្នកទុកប្រុសម្នាក់ទៀតឈ្មោះវង្សាណាតាអូហូចុះគេបំរុងយកទៅណាមែនចៅគេដង្ហែយកទៅសម្លាប់នៅដែនដីខាងត្បូងណាតាតាអរគុណណាស់ឆាប់គេចេញពីតាទៅក្រែងគេសង្ស័យទៅលើចៅណាបាទតាបុកខាងចៅបន្តិចទៀតគេនឹងមកតាក់ចោលរោងតាដូច្នេះឆ្លៀតពេលនេះចៅត្រូវយកកូនសោមួយសំណុំនេះទៅនៅក្នុងថង់ហ៊ានតានេះទៅចាក់រំដោះបងឯងទាំង3ពីរតេះនោះមកណាអីទេព្រោះឯងនៅតូចគេមិនសូវចាប់អារម្មណ៍ប្រមាណទេទុកភិរៈនេះឲ្យតាជាអ្នកទុកទល់នឹងពួកទាហានដែលវាមកឥឡូវហ្នឹងណាបាទតាឲ្យដាច់បុកមលូមកតាតាគប់អាទាហានម្នាក់ដែលលោកស្ដាប់នៅក្រំផ្ទះនៅវាស្លាប់តែម្ដងទៅលោកនេះជួយខ្ញុំផងចំភ្លេចទាំងពីរប្រកាសជាអកញ្ចក់សក់សនឹងហើយទុកខាន់ចៅរត់ភ្លាមទៅអកញ្ចក់ហើយស្គាល់ដៃបុកមលូនេះទេជារបស់តាមិនបានជាទៅនៅលើដៃចៅកំហែងពុលទៅវិញចៅរបស់តាវាកាន់លេងមិញកុំខ្លែងជាល្បែងអាកញ្ចាស់ពេលនេះឯងសម្លាប់ខ្លួនទាហានអញម្នាក់ជីវិតរបស់ឯងក៏ត្រូវអស់នៅថ្ងៃនេះដែរកុំនិយាយលេងចៅកំហែងពុលណែតាមិនចៅណាព្រោះដៃរបស់ចៅវានៅសល់តែម្ខាងទេចំណែកតាក៏ចាស់ទៅហើយមិនទៅញញើតនឹងសេចក្តីស្លាប់ប្រមាណដែរណាកុំលលើយ៉ាកញ្ចាអញ
មានអំបិលអាចទីទេគឺមានតែផ្លែដើមនេះកុំយេលេងយេលេងវិញយេមែននឹងចៅតាចាស់ហើយគ្មានកម្លាំងទប់ទល់ទេណាតែបើបង្ខំតាណាស់ពេកអញ្ចឹងតានឹងបង្ខំចិត្តយកឈើច្រត់នេះទប់លេងលេងចោលអាកញ្ចក់ទុរយោចុះអកញ្ចាស់នេះតាមពិតជាដើមសោះភាកអើណាស់ទៅចឹងមិនជាចម្លែកទេណែកំហែងពលលាក់ដៃខាងឆ្វេងនៅចិត្តទៀតណាប្រយ័ត្នដាច់ដៃស្ដាំស្លាប់ទៅអកញ្ចាស់អញថាក៏មើលងាយចាស់តែត្រូវតែអស់ទាំងហើមដកអញ្ចឹងទៅស្កប់នៅច្បាយឯងទៀតលោកមេស្រុកកុំកំរើកតាតាកុំយកដើមមកជុំកខ្ញុំអញ្ចឹងខ្ញុំអត់ដឹងអីទេនៅថាគ្មានរឿងអត់ដឹងទៀតចុះបដិមាករដែលជាកេតនៈភ័ណ្ឌរបស់ជាតិហើយនៅក្នុងនោះមានផែនទីសម្ងាត់សម្រាប់វាលោកដែនដីកណ្ដាលអាណាជាអ្នកលក់ឲ្យម្ចាស់ដែនដីខាងត្បូងតាអត់ខ្ញុំទេខ្ញុំអត់ដឹងអីទេមិនដឹងទេThank you.
ួនត្រង់មែនអត់ទោះណាចៅណាតាជ្រុលដៃយកឈើច្រត់រងទៅហើយធ្វើឲ្យព្រួយចៅនោះបាក់បីកណាត់ម្យ៉ាងទៀតឪពុកនាងតាក៏ជ្រុលដៃដែរណាជ្រុលដៃអញក៏ជ្រុលដៃតែក្បាលអត់ចាយណាជប់សិនចៅចាំតាផងយីរត់ឲ្យលឿនខ្មើតតែម្ដងប្រហែលជាទៅជ្រុកក្រោមស្លាបពួកដែនដីទាំងត្បូងហើយជាយាមឲ្យគេដឹងគុណទេមានកម្លាំងគ្រប់គ្នាហើយចាំមិនដឹងថាណាហើយឥឡូវពួកអាក្បត់ក៏ឃើញថាវាស្លាប់អស់ដែរនៅសល់តែមីចម្ប៉ាសាក់ម្នាក់ប៉ុណ្ណោះវារត់ទៅតំបន់ខាងត្បូងហើយកុំគិតពីវាទៀតទៅសម្រាកនៅផ្ទះរៀងៗខ្លួនទៅណាចឹងចៅនៅមិនសុខចិត្តអីទៀតអ្ហាទៅមិនបានទេព្រោះអីខ្លួនជាស្រីបើគួរទៅវងសាយណោះទៅទៅបានណាអីទីលោកតាក៏ចៅមានមកជាបានគ្រប់គ្រាន់តាសុំដឹងផងបានទេចៅមានកម្លាំងទេក៏មានខ្លួនមិនយ៉ាងលោកក៏លាប់ទៅមុខដើម្បីកុំឲ្យវាស្គាល់នោះទៅអាចទៅយកបានណាលោកតាអូសុំយ៉ាងដែរអាចទៅបានប៉ុន្តែចៅត្រូវបដូរឈ្មោះផងណាអីទេលោកតាចៅត្រូវប្រែឈ្មោះពីកណ្ដាលនេះទៅកម្មការនាងឈ្មោះកណ្ដាលឯងចំណែកបងឈ្មោះទិត្យារិទ្ធជាបុត្រតូចនៃម្ចាស់វិមានដែនដីខាងត្បូងណាតាមទំនងនាងដូចជាមិនមែនជនជាតិខ្ញុំទេនាងណាសត្វថ្ងៃនាងមិនទាន់មានផ្ទះសំបែងទេចាំគ្មានទេហើយក៏មិនដឹងខ្លួនខ្ញុំនេះទៅសម្រាប់អីមកដែរត្រូវម៉េចស្របពេលដែលឪពុកខ្ញុំបើច្បាប់ឲ្យខ្ញុំដើររកប្រពន្ធផងyou
ជាមួយនាងនោះស្ិនទេណាគ្រប់សកម្មភាពដែលកូនបានប្រព្រឹត្តជ្រុលទៅហើយដាច់ខាតកូនមិនថយក្រោយវិញទេអតិថិជនឯងទៅណាយីចំតែម្ដងអាកូននេះវាមិនខុសអំពីឪពុកវាប៉ុន្មានទេកំភៃអូនទោះជាយ៉ាងណាក៏ដោយក៏បងមិនបោះបង់អូនដែរនៃទេអូនេះមិនណាស់មកពីលោកឪពុករបស់បងប៉ុន្តែដោយសម្ដីបងដែលពលខាងដើមមកហើយថាបងមិនបោះបង់អូនចោលទេអូនតែគ្មានសង្ឃឹមសោះចំណុចត្រង់ណាដែលបណ្ដាលឲ្យចិត្តអូនមិនជឿនេះតែបងព្យាយាមនឹងទៅអង្គគិតលុះត្រាសម្រេចជោគជ័យនៃស្នេហ៍យើងអញបានហាមអញហើយហាមទៀតថាអញមិនអោយអាយយកស្រីដែលមកពីដែនដីកណានោះទេហេតុអីក៏អញនៅតែមិនស្ដាប់អញតែកូនបានសម្រេចចិត្តហើយយកនាងឲ្យបានទោះជាយ៉ាងណាក៏ដោយក៏អញមិនអោយអាយយកនិកលកានោះដែរពុកពុកឯងខ្មោចចូលហើយទៅបានជាស្ដាប់ពាក្យអង្វររបស់កូនមិនបានខ្មោចចូលបើឯងនៅតែមានកម្មចិត្តវិញនេះអញនឹងកាត់កើឯងចោលស្រេចតែពុកយល់ចុះកូនលាហើយអតិថិជនឯងទៅណាទៅដែរក្រែងពុកថា
ខ្ញុំនេះមិនមែនជាកូនរបស់ពុកទេជឿថានាងមិនស្រឡាញ់ទឹកចារឹកបតិចទួយទេប៉ុន្តែប្រយ័ត្នជ្រុលខ្លួនខោប្រពៃនេះដូនតាណាមកទល់ពេលនេះតើនាងដឹងហើយឬថាបដិមាករសម្រាប់នឹងថែមទីសម្រាប់វាលុកដែនដីកណ្ដាលនោះអាទិត្យាវាទុកនៅទីណាប្រជានរះដែនដីកណ្ដាលសង្ឃឹមលើរូបនាងទាំងស្រុងបើនាងធ្វើមិនបានសម្រេចទេនោះដែនដីកណ្ដាលប្រកាសជាខ្លាយទៅជាចំណោះដែនដីខាងត្បូងហើយសង្ឃឹមនឹងទុកចិត្តនាងព្រមមុខ4ក្នុងកាហាននេះទេអញជាកូនរបស់ខ្លួនណា
ខ្ញុំបាទស្គាល់អ្នកប្រុសច្បាស់ហើយតែនេះជាបញ្ជាដាច់ខាតបាទអញយល់ហោយកតាមទឹកដំណឹងនេះទុកចាយអូប្រាក់លោកប្រុសនេះកូនសាវហើយបាទទៅឲ្យឆ្ងាយបន្តិចទៅកនិកាអូបានតោតោចូលទៅចាំបងឲ្យចំណុះបំភ្លឺសិនអូអូនភ្លឺនោះជួចច្រកខាងឆ្វេងទៅខាងណាបងប្រហែលជាអាននោះសសរធំនេះហើយព្រោះមានកន្លែងសម្រាប់ចាក់កូនសោផងI'm not afraid to die.
ម៉េចទៅហើយអាទិត្យចារិតពុកកូនក្រោះហើយតាមពិតកនិកាដែលកូនស្រឡាញ់នោះវាជាវាជាស្អីវាគឺមីចិន្លាមនីហើយមកតាមយកខែនទីវេលុកដែនដីកណ្ដាលនិងបដិមាសម្រេចទៅបាត់ហើយថោកទៀតអញបានប្រដៅឯងឯងសុទ្ធតែថាអញនោះជាមនុស្សឆ្កួតឆាប់នាំកងតបទៅតាមចាប់វាភ្លាមឯណាអូនជាបាបហ៎ចាំមិនទៀតហើយបងមីចិន្ដាមនីវាយកផែនទីនឹងព្រះសម្រេចទៅហើយអូនទោះបីជាយ៉ាងនេះមែនក៏វាគេចមិនផុតអំពីឆ្លែប្រួយរបស់អូនដែរកងតបទាំងអស់គ្នាលេងតាមចាប់វាភ្លាមយាយគ្នានេះនាងចន្ទាមនីត្រូវធ្វើតាមខ្ញុំពេលនេះវាកំពុងផ្ចង់អារម្មណ៍មកលើខ្ញុំវាមិនបានចាប់នាងចន្ទាមនីត្រូវធ្វើតាមខ្ញុំពេលនេះវាកំពុងផ្ចង់អារម្មណ៍មកលើខ្ញុំវាមិនបានចាប់អារម្មណ៍មកលើនាងប្រហែលទេព្រោះវាយល់ថានាងភេទស្រីកំឡុងកណ្ដឹងខ្សោយនោះទៅហើយដូច្នេះគ្រានេះខ្ញុំជាអ្នកវាយបំផន់ភ្នែកវាពេលណាវាសម្ដាប់មករកខ្ញុំអ្នកនាងឆាប់សម្ដាខ្លួនឲ្យផុតពីកំពែងចៃរបស់វាគេចយករួចខ្លួនទៅណាយើងឲ្យគ្នាយើងយកលំពេញ100ទៅបញ្ឈប់ពីក្រោមខ្លួនវាពេលណាដែលវាអស់កម្លាំងដៃវានឹងរបូតដៃធ្លាក់មកលើលំពេញយើងហើយវាស្លាប់ទាំងវេទនាជាទីបំផុតប្រសើរហើយបងក
ត្រាំតែទៅចៅចាំតាទៅវាយបើកផ្លូវយកចៅមកណាតើដល់ឥឡូវហើយត្រំតិចទៅចៅចិនតាមនីប្រយ័ត្នតាទៅដល់ហើយតាលាគ្រោះល្អធ្លាក់ចំសេះតាអោបតាជាប់ណាតាបំផាយសេះទៅហើយឆ្លងផុតជាយដែនហើយចិនដាមនីចៅចុះពីលើសេះដើម្បីព្យាបាលណាអូចិនដាមនីសន្លប់បាត់ស្មារតីពីស្មារណាចេះលេបឆ្នាំនេះមកគ្របទៅហឹមចិនដាមនីទុកផែនទីណាចេះអូនៅក្នុងចង្កេះខោឯណោះតោះផែនទីពិតប្រកបមែនណាយចៅយកផែនទីខ្លាំងខ្លាយរបស់តាទុកវិញចុះកុំឲ្យដឹងខ្លួនតន់តាលាសិនហើយខ្ញុំមកពីណាចាអឺណាណាខ្ញុំមកពីនេះប្រកបជាលោកតាសសោពីនេះស្ងាត់មិនឡោះតាខ្លាមកទៅខ្ញុំខ្ញុំវិញហើយនាងម្ចាស់ចំប៉ាសានេះចិនណាមនីវាឈរប្របមកជួយឯនោះសូមនាងទាញធ្នូបាញ់ទៅវាភ្លាមដែរនាងម្ចាស់វាធ្លាក់ចូលទៅក្នុងទឹកជ្រោះហើយពួកយើងទៅស្រង់វាយកផែនទីសំណាត់មកវិញហោកតាព្រមមក4ពួកយើងនាំគ្នាត្រឡប់ក្រោយវិញរត់អស់ត្មងអូចិនដាមនីកំពុងបកកាយខ្លាំងពេកបើមិនចង់ទៅជួយឃើញតែនាងខ្លាំងហឹមសន្លប់គ្មានដឹងខ្លួនសោះលេបឆ្នាំនេះមកគ្រាប់ទៀតទេណែនៅនាងដឹងខ្លួនវិញហើយហ៎អូអ្នកក្លាហានប្រមុខបួនអ្នកខ្ញុំសូមគោរពនិងសូមអរគុណដែលលោកបានជួយខ្ញុំខ្ញុំធ្វើគុណជាមួយគេមិនដែលប្រាថ្នាសេចក្តីល្អមកវិញសោះបាទលោកខ្ញុំអរគុណតើអ្នកក្លាហានអរខ្ញុំសូមអីវិញនៅនាងចង់សូមអីខ្ញុំសូមស្គាល់មុខលោកខ្លួនឯងទេកលៈទេសៈមិនទាន់អនុញ្ញាតសម្រាប់ការបង្ហាញមុខខ្ញុំនៅទីនេះទេព្រោះនៅចិត្តកន្លែងទៅត្រូវពេកចាំដល់កន្លែងសន្តិភាពសិនណាយាយប្រុសអញ្ចឹងសូមអញ្ជើញឡើងសេះបាទអរគុណបំណងជូនពរជ័យបំណងជូនពរជ័យ
នឹងនឹងចិនដាមនីពូកាយជ្រៀងបានប្រលណាមួយម៉ាត់មួយម៉ាត់សត្វមាននៃគូឲ្យយកជាកតិបានគេគាត់ឲ្យចូលខ្ញុំពេកហើយណាខ្លះមិនមែនទៅចូលទេគឺជាការពិតណាមិនត្រឹមតែជ្រៀងប្រលងខានទៅមានសម្ដានចិត្តល្អទៀតណាចុះខ្ញុំមានតែកំណាញ់នឹងអ្នកឯណាមានតែអ្នកខ្លះហើយទេតែកំណាញ់នឹងខ្ញុំនោះស្លាប់ហើយខ្ញុំកំណាញ់អីទៅណងគេសុំស្គាល់មកថាមានឲ្យគេស្គាល់នោះហើយកំណាញ់ទេខ្ញុំមិនឲ្យស្គាល់ក្នុងពេលឥឡូវតែបានតែចាំដល់ផ្ទះលោកអ៊ំមើលនេះបុលសិនណាផ្ទះនេះឯទៀតតាមផ្ទះរបស់គាត់ឆ្អោតទៅហើយនោះផ្ទះថ្មីមួយទៀតនោះនៅខាងមុខនោះផ្ទះគាត់នៅកន្លែងនឹងទេលោកខ្ញុំមិនដែរខ្ញុំមកពីបេដងដែរចាំនេះគឺហានមិនដឹងទីណាគាត់របស់គាត់មិនរត់ទេអូទេនៅតែពីរអ្នកទេគឺរំចាំងនឹងម្ល៉េះចំណែកកូនច្បងមិនដឹងទៅទីណាប្រហែលជាស្លាប់ក្នុងភ្លើងទៅហើយក៏មិនដឹងបើគ្នាមិនចេះក្បាច់គុណអីបន្តិចផងអឺមិនកណ្ដានាងដល់ដង្ហើមធំធ្លាប់មានអនុសាវរីយ៍ជាមួយកវីសែងសិទ្ធនឹងណាអឺនោះដាក់ផ្ទះគាត់ណាឈប់តែទេខ្ញុំក៏លេងកណ្ដាញ់ទៀតដែរអ្នកទាំងអស់គ្នាចាំមើលមុខខ្ញុំណាគឺលោកកបៃសែងសត្វទេមើលកបៃតែទេនឹងហើយគឺខ្ញុំអូនទេសឹកមើលបងចិត្តបានមនីនឹងត្រង់តែដឹងថាទុំមុខបួនជាបងកបៃសែងសត្វអមានមុខឡើងក្រហមតែម្ដងគឺលោកកវីសែងសិទ្ធសាពូកែលាក់មុខណាលាក់ទល់តែនាងច្រឡំថាស្លាប់នៅក្នុងភ្លើងតាមពិតអ្នកដែលបានកាត់ដៃកំហែងពលនៅពេលនោះគឺខ្ញុំដែរពូកែណាអូអូនអញ្ចឹងចាំគេធ្វើរងអីធ្វើម្ល៉េះអនេះគេរងរៀបអាពាហ៍ពិពាហ៍អូរងការកាន់ណាទៅអូនក្រុមតែលោកតាសក់សំមកប្រាប់ថាអ្នកបងចិនដាមនីត្រឡប់មកវិញហើយបានផែនទីនឹងពេលសំដឹកខាងនោះទើបលោកអពុកចាក់ឲ្យគេធ្វើរោងការអញ្ចឹងលោកតាសកលកន្លែងណាអូនលោកតាសកលនឹងពេលខ្ញុំចេញសេះទៅយកអ្នកនាងខ្ញុំឃើញគាត់ដើរមកសម្រាប់ក្រោមដើមឈើធំមួយបើចង់ជួបគាត់ចាំខ្ញុំទៅហៅមកជូនណាចៅអូចិនដាមនីមកដល់មុនតាទៅទៀតខែតែគេកំឡុងក្មេងក៏មិនដូចឯងចាស់សោះខ្ញុំបានបងកវីសែងសិទ្ធនេះទៅយកខ្ញុំមកនៅលោកតាលោកតារបស់មកអូលីអូនចេះតាមកាពេតគឺលោកកវីសែងសិទ្ធទៀតហើយ
នេះគឺដើម្បីកុំឲ្យគេឆាប់ស្គាល់ពេកបើកុំទៅប៉ុណ្ណឹងស្លាប់ក្នុងភ្លើងដូចនាងស្មានដែរស្មានមិនដាថាលោកតាសាសាពេលលោកកវីសែងសឹកសឹងអញ្ចឹងបើជាពេលខ្ញុំជិះខ្សែជាមួយនោះតោងចង្កាទៅខ្សែគាត់នៅរឹងរឹងមិនជ្រេះទេមិនខ្លាំងថាអ្នកក្លាហានជាងចាស់គេផឹកថ្នាំពិសេសមែនទេចាគឺពិតអញ្ចឹងប៉ុណ្ណឹងបានហើយតោះអូនម្លៃអូនរំចង់នាំគ្នាយើងចូលទៅក្នុងផ្ទះអូផ្លេចលោកតុងធ្វើរងការនេះដើម្បីការណាខ្លះទៅអូនគូទី1គឺបងវង្សានិងបងជ័យសិទ្ធគូទី2គឺតែបងចន្ទាមនីជាមួយអ្នកណាអូនចន្ទាមនីជាមួយអ្នកណាទៅអូនថ្ងៃមុនឃើញចៅតលោកដងមកជម្រាបលោកឪពុកថាបានរៀបការជាមួយនឹងបងចន្ទាមនីនៅលើចុងព្រីមកផ្ទះយើងហើយលោកឪពុកក៏សម្រេចថារៀបការនឹងបងចន្ទាមនីជាមួយចៅតលោកដងទៅអ្នកក្លាហានគេគោរពសម្ដីខ្លួនឯងណាអាណិតចៅត្រឡោកដូងផងណែចូលទៅក្នុងផ្ទះទៅខ្ញុំទៅហៅចៅត្រឡោកដូងមកឲ្យណាសួស្ដីអាលោកសួស្ដីចន្ទាមនីមេបងណែហើយណាកុំមកជាអីពេកសំលៀកបំពាក់រយរយខំខំជុំមកតែជ្រោមមានចាស់ឯកបងណាអើពុតធោពលឹងបងហើយហេតុអីបានជាអូនក្បត់ពាក្យសន្យានៅលើចុងព្រីងនេះយប់មួយនេះទៅហើយហ៎ចេះនៅលើលោកនេះមានអ្នកក្លាហានអត់គោរពពាក្យសម្ដីខ្លួនឯងដែរណាចាក់ជួយជាងខ្ញុំផងណាអឺតាមការពិតការត្រឡប់ដល់
តាមមិនដល់សោះមែនទេអញ្ចឹងបានជាស្អប់ចាក់ត្រឡោកដងណាអ្នកណាថាខ្ញុំស្អប់ចាក់ត្រឡោកដងនោះមរៀមដៃទាំងកាំងបានបញ្ជាក់ប្រាប់ខ្ញុំមិញបងក្បីតើយាយខ្ញុំសុំតើផងចាសុំទោសពីខ្ញុំមានន័យថាខ្ញុំជាមនុស្សជាប់ក្នុងពន្ធនាគារហើយទូកែរៀបសម្ដែងណាលោកក្បីព្រោះខ្ញុំជាមនុស្សប្រកបនិយមចូលចិត្តការពិតកំបិតសញ្ញាមកត់រីកពិតសំដីកពិតក្រែងតែក្រែងតែស្អីក្រែងតែផែនទីនេះវាមិនពិតទៅវិញណាមិនក៏លោកថាមិនពិតទៅវិញនេះណាផែនទីខ្លែងខ្លាយស្មោះមិនចឹងកំរាមអីផែនទីនោះនៅលើដៃតាសាក់សាខ្ញុំព្រោះខ្ញុំយល់ថាចម្បាសាក់និងប៉ាពូប្រកាសជាមកតាមយកពីញៀងវិញខ្ញុំក៏យកអាខ្លែងខ្លាយនេះដាក់ចំពោះរូបញៀងលោកជាមនុស្សវាងវិញណាអូចាំចាំម្ល៉េះវងសាហើយជ័យសឹងលោកតុងជ័យមកវិញហើយណាសុំជ័យនៅនាងចំណាមនេះអញ្ចឹងសុំជ័យលោកតាអូសុំជ័យចាប់ត្រឡប់ដងបាទ